សម្តេចក្រឡាហោមសខេងជំរុញឲ្យមន្ត្រីផ្ដល់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដល់ប្រជាពលរដ្ឋដើម្បីទៅចុះឈ្មោះបោះឆ្នោតនិងទៅបោះឆ្នោតនេះពេលខាងមុខ សម្តេចក្រឡាហោមសខេងនាយករដ្ឋមន្ត្រីស្ដីទីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានជំរុញឲ្យមន្ត្រីផ្ដល់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរទៅដល់ប្រជាពលរដ្ឋដើម្បីឲ្យពួកគាត់ប្រើប្រាស់សម្រាប់ទៅចុះឈ្មោះបោះឆ្នោតនិងទៅបោះឆ្នោតនាពេលខាងមុខសម្តេចក្រឡាហោមបានមានប្រសាសន៍យ៉ាងដូចនេះនៅក្នុងសន្និបាតបូកសរុបការងារប្រចាំឆ្នាំ2015នៅទិសដៅរបស់រាជបណ្ឌិតសភានគរបាលជាតិនាព្រឹកថ្ងៃទ
ពីសន្តិសុខនៅក្នុងពេលបោះឆ្នោតនគរបាលមានភារកិច្ចផលិតនិងចេញអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរជូនប្រជាពលរដ្ឋផងដែរដើម្បីបោះចាក់ដើម្បីឲ្យពួកគាត់យកទៅប្រើប្រាស់សម្រាប់ចុះឈ្មោះបោះឆ្នោតនិងទៅបោះឆ្នោតនាពេលខាងមុខឲ្យបានទាន់ពេលវេលា ជាមួយគ្នានេះដែរសម្ដេចក្រឡាហោមសោកខេងបានផ្ដល់អនុសាសន៍ណែនាំឲ្យបណ្ឌិតសភានគរបាលជាតិបន្តបង្កើតគំនិតច្នៃប្រឌិតថ្មីបន្ថែមទៀតនៅក្នុងការដឹកនាំគ្រប់គ្រងនិងអនុវត្តកម្មវិធីកែតម្រង់ដែលមានស្រាប់ដើម្បីលើកដំណើរគុណភាពអប់រំបណ្ដុះបណ្ដាលសម្ដេចក្រឡាហោមសោកខេងនាយករដ្ឋមន្ត្រីស្ដីទីបានមានប្រសាសន៍គ្រប់គ្រងទៅលើកម្មវិធីកែតម្រង់របស់បណ្ឌិតសភានគរបាលជាតិទៅលើការងារសំខាន់ៗរួមមានការដឹកនាំ
ដែលបានគាំទ្រចំពោះកិច្ចសហប្រតិបត្តិការអន្តរជាតិដើម្បីលើកកម្ពស់គុណភាពអប់រំបណ្ដុះបណ្ដាលមន្ត្រីនគរបាលជាតិនិងមន្ត្រីពន្ធនាគារឲ្យមានសមត្ថភាពពេញលេញដើម្បីឆ្លើយតបឲ្យតាមតម្រូវការរបស់អង្គភាពប្រើប្រាស់កម្លាំងនិងតម្រូវការរបស់ប្រទេសជាតិ សម្ដេចក្រឡាហោមសុខេងផ្ដល់ថាវិការដល់សិក្ខាកាមចំនួន6នាក់ក្នុងម្នាក់ៗបានទទួលថាវិការ2ម៉ឺនរៀលនិងសាស្ត្រាចារ្យនិងបុគ្គលិកចំនួន637នាក់ក្នុងម្នាក់ៗទទួលបានថាវិការ4ម៉ឺនរៀលនិងសាលាបណ្ឌិតសភាបានទទួលថាវិការ3លានរៀល